ថ្ងៃនេះគឺមករៀនពីវគ្គគឺដោះស្រាយបញ្ហានឹងតែម្ដងចាដោះស្រាយបញ្ហានឹងលេខ10ចាគឺមានច្រើនណាថ្ងៃហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ច្រើនមែនទេនោះគឺបញ្ហាបុគ្គលិកតែម្ដងដោយសារខ្ញុំមានបញ្ហារឿងបុគ្គលិកគឺមានបញ្ហាប្រឈមធ្វើឲ្យពួកគាត់នឹងអត់ចេះសាមគ្គីគ្នាទេគាត់ឲ្យគាត់នឹងចេះតែបន្តគ្នាទៅវិញទៅមកអានេះខុសអានោះខុសតែអញ្ចឹងហើយក្រុមហ៊ុនគឺអត់បានទីចម្រើនទេចាបើចង់ឲ្យក្រុមហ៊ុនទីចម្រើនតើតើគាត់មានហា skill ចាហើយនឹងសក skill ខ្ញុំឈ្មោះទៀបកំលៀងប៉ុន្មានថ្ងៃនេះខ្ញុំមករៀនវគ្គ AMS សក skill គឺរៀនអំពីការដោះស្រាយបញ្ហាចាខ្ញុំបានរៀនពីលោកគ្រូបញ្ហាតាមក៏ពិតយើងទៅយើងកុំបន្តបញ្ហាបញ្ហាគឺជាឱកាសបញ្ហាគឺជាប្រស្នាកាលណាក្រុមហ៊ុនមួយមានបញ្ហាគឺយើងមានឱកាសនឹងដោះស្រាយចាកាលណាមានឱកាសដោះស្រាយយើងនឹងចេះកាលណាយើងនឹងចេះយើងនឹងមានបញ្ញាចាអាហ្នឹងហើយដែលជាដំណោះស្រាយឲ្យយើងចេះមានបញ្ញាដោះស្រាយកុំឲ្យក្នុងក្រុមហ៊ុនយើងហ្នឹងវាមានបញ្ហាទៀតចាហើយក្នុងក្រុមហ៊ុនមួយពេលដែរមានបុគ្គលិកមកធ្វើការតែងតែមានបញ្ហាចាមានបញ្ហាមេគាត់តែងតែអន់ចិត្តកាន់តែប្រកាន់តទៅពេលខ្ញុំមករៀនវគ្គ AMN Soft Skill នេះគឺឃើញថាយើងធ្វើអ្នកដឹកនាំគេយើងមិនត្រូវអន់ចិត្តយើងមិនត្រូវប្រកាន់ច្រើនទៅយើងខ្លាចជាអ្នកដឹកនាំល្អចាថ្ងៃនេះគឺមករៀនពីវគ្គគឺដោះស្រាយបញ្ហានឹងតែម្ដងចាដោះស្រាយបញ្ហានឹងលេខ10ចាគឺមានច្រើនណាថ្ងៃហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ច្រើនមែនទេនោះគឺបញ្ហាបុគ្គលិកតែម្ដងដោយសារខ្ញុំមានបញ្ហារឿងបុគ្គលិកគឺមានបញ្ហាប្រឈមធ្វើឲ្យពួកគាត់នឹងអត់ចេះសាមគ្គីគ្នាទេគាត់ឲ្យគាត់នឹងចេះតែបន្តគ្នាទៅវិញទៅមកអានេះខុសអានោះខុសតែអញ្ចឹងហើយក្រុមហ៊ុនគឺអត់បានទីចម្រើនទេចាបើចង់ឲ្យក្រុមហ៊ុនទីចម្រើនតើគាត់មានហា skill ចាហើយនឹង soft skill ចាអញ្ចឹងហើយគឺខ្ញុំទទួលមេរៀនពីលោកគ្រូហំចាន់រដ្ឋាគាត់បង្រៀនវគ្គលេខ10ហ្នឹងចាលេខ10ល្អលេខ10ដែលប្រកែចាគឺមនុស្សដែលល្អគឺលទ្ធផលចេញមកគឺល្អនិយាយទៅបងរៀនវគ្គពីព្រឹកវិញបងយកតកែប្រែខ្លួនឯងហ្នឹងគឺទីមួយទៀតបងប្រកែអន់ចិត្តដែរហើយចិត្តរៀងឆេឆៅដែរតទៅពេលបងមករៀនវគ្គហ្នឹងគឺបងបានកុំឲ្យយើងនឹងកែឆេឆៅកុំឲ្យយើងប្រកែអន់ចិត្តហើយដូចលោកគ្រូកថាចឹងអ្នកដឹកនាំល្អកុំអន់កុំប្រកែអន់ចិត្តពេកហើយកុំប្រកែប្រកាន់ពេកតែប្រកាន់ពេកអន់ចិត្តពេកគឺមិនមែនអ្នកដឹកនាំល្អទេជាចុងក្រោយនេះខ្ញុំសូមផ្ដាំទៅបងប្អូនដែលគាត់អត់ទាន់បានរៀននិងបងប្អូនដែលគាត់មានបុគ្គលិកធ្វើការនៅក្រុមហ៊ុនបើសិនជាគាត់គិតថាក្រុមហ៊ុនគាត់មានបញ្ហាសូមគាត់ឲ្យបុគ្គលិករបស់គាត់ហ្នឹងមករៀនវគ្គ AMS Soft Skill នៅសាលា LSI ទៅអត់ខកបំណងទេចាពួកខ្ញុំរៀនខ្ញុំទទួលបាន
ល្អចំពោះខ្ញុំហើយ